នៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីចិត្តសិបឆ្នាំក្រោយការរំដោះជំរំអូស្វីតរកនៅតែប្រឈមទៅនឹងការស្អប់ខ្ពើមជីវិសដែលយើងមានអន្តរាគមន៍ពីអៀងសុកមិញជម្រាបសួរសុកមិញ ចាសសួស្តីម៉ូនីកាថ្ងៃនេះជាខួបចិត្តសិបឆ្នាំគត់នៃការរំដោះជំរំអូស្វីតពីកងទ័ពណាហ្ស៊ីអាល្លឺម៉ង់តើជំរំនេះមានប្រវត្តិនិងដំណើរដើមតងយ៉ាងណាខ្លះហើយពិធីរំលឹកខួបប្រព្រឹត្តទៅយ៉ាងដូចម្តេចខ្លះសុកមិញ จามอนิกาในชั่นนี้การปรับปิธีมีนตุ่มรงโตเกตีคลังจีดิเซ่ในขนมประเทศอเมริกาแต่มาดองนั้นท่าจีการปิธีเพลย์กับตัวหรือก็จีการซับไซต์ตามประปอนโฆษณาวิสุทธุตัวเตะการปิดดับชั่นมุนองการสหประชาชาติบานกำหนดยศไงตีมาเพย์ปรำปีมะมะการานี้คือเจตีวีอันตรายจีดอุตุเนตในบานบัดบองชีวิตสลับขนมสนาได้ระบบปุ่ยเทียหายการรุมเลิกคูบนี้ตุ่มน้องจีคูบ ឆ្នាំគត់ចុងក្រោយដែលមានអ្នករួចពីស្លាប់នៅក្នុងជំរំផ្ទាល់នៅតែម្ដងនៅមានជីវិតនិងមកចូលរួមកម្មវិធីជាផ្លូវការនិងប្រព្រឹត្តទៅនៅរុស្ស៊ីថ្ងៃទី23មករានេះនៅមុខជំរំអូស្វីតនៃប្រទេសប៉ូឡូញដែលមានអ្នកចូលរួមរួចពីស្លាប់នោះប្រមាណជាជាង300នាក់ប្រមុខរដ្ឋរដ្ឋាភិបាលមានជាអាចប្រមុខប្រធានាធិបតីបារាំងអាល្លឺម៉ង់អ៊ុយក្រែនតំណាងអាមេរិករុស្ស៊ីរីជវងប៊ែលហ្សិករីកូឡង់ មកចូលរួមនៅក្នុងកម្មវិធីនេះទាំងអស់គ្នាបន្ទាប់មកនឹងមានការដើរដោយថ្មើរជើងទាំងអស់ទៅដាក់កម្រងផ្កានៅឯទីលានក្រុមវិញ្ញាណខណ្ឌជនរងគ្រោះចិត្តជំរំអូស្វីតនោះមូនីកាខ្ញុំចង់សូមបញ្ជាក់ថានៅក្នុងសម័យសង្គ្រាមលោកលើកទី2អ៊ីតាលីដែលជាប្រមុខដឹកនាំអាល្លឺម៉ង់មានគំនិតជាតិនិយមជ្រុលហួសហេតុចង់សងសឹកចង់បង្កើតប្រជាជាតិអាល្លឺម៉ង់មួយដែលឈរលើមូលដ្ឋានជាតិសាសន៍បន្សុទ្ធពូជពលគឺកម្ចាត់ជាត
ដែលធំជាងគេដោយការប្រើដូចជារោងចក្រសម្លាប់មនុស្សទាំងវងទាំងវងដែលសំខាន់ជាងគេគឺនៅក្នុងប្រទេសប៉ូឡូញដែលអាឡឺម៉ង់ពីនោះកាន់កាប់ទាំងស្រុងហើយក្នុងនោះជំរំដ៏ធំជាងគេគឺជំរំអូស្វីតនេះឯង មានមនុស្សមិនតែជាង1លាននាក់គឺជាជនជាតិជីវិសមកពីប្រទេសផ្សេងៗនៅក្នុងអឺរ៉ុបមកពីប៉ូឡូញស៊ីកានឬក៏ពីរុស្ស៊ីហើយកងទ័ពរបស់សហភាពសូវៀតតែម្ដងដែលជាអ្នកវាយរំដោះជំរំនេះពីកណ្ដាប់ដៃកងទ័ពអាល្លឺម៉ង់នៅថ្ងៃទី20ប្រាំពីរមករាឆ្នាំ1946ក៏ប៉ុន្តែនៅថ្ងៃនេះគឺចិត្តសុខឆ្នាំក្រោយការរំដោះប្រមុខដឹកនាំរុស្ស៊ីមិនបានមកចូលរួមរំលឹកខួបជាមួយប្រមុខដឹកនាំអឺរ៉ុបផ្សេងទៀតដែលធ
chiêm luộc lược thịt bì mà đong đón ở rộng mảnh đài bọc bọn Rússi tế vì bố giang nà cả đáo dương đăng hái thà Rússi đã đất giả hạp hiệp sử viết nút thua lọt bán thua sẵn kriêm rùm khí nế làm bây công chắc sạch trời tài mùi. Các bí chân nằm bí bọn trám bố cư xin hơi khăn ông khuộp học sập chân nằm lúc bố tín bán xa mắt mong mộc châu ruông làm lực khu cấp bài xâm bọn ở mật ở rộng đòi khí nên ca anh chơi nhờ vậy chiêm phá lời ca phòng có bà tay nơi lực nít bố tín ประเทศในตะวันออกรัสซีมันตรายกาทั่วดำน้ำหมกชุบประมุกรัฐหรือก็ประมุกรัฐปิบาลเออร์รบเซนเกตเต้บ่ยยืนตามดังเต้คือสถานอภิษฎดอนดาบในอุกรานตุ่มเนตุ่มดองหลอกก็เรียนรัสซีหนึ่งเออร์รบเสือดอลบาร์คือชิมูลเฮดได้จุ่มเรื่องไอ้ลูกปูตินอวตารเมียนอเปนนี่ได้เหมือนจุนทรัมไตจีดำน้ำประเทศรัฐบาลวิเมียนประเทศในตะวันออกรัสซีหนึ่งเออร์รบเสือดอลบาร์คือชิมูลเฮดได้จุ่มเรื่องไอ้ลูกปูตินอวตารเมียนอเปนนี่ได้เหมือนจุนทรัมไตจีดำน้ำประเทศรัฐ
ក្រុមបែបយ៉ាងទាំងអស់ឲ្យបញ្ឈប់សកម្មភាពរើសអើងស្អប់ខ្ពើមពូជសាស្ត្រជាពិសេសស្អប់ខ្ពើមពូជសាស្ត្រជីវិតមកសម្លេងលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់អង់គ្លេមេកែលបានប្រកាសជាអឡារិកកោតទោសហេតុការប្រឆាំងនឹងជនជាតិជីវិតដែលទើបតែកើតឡើងថ្មីៗនៅក្នុងប្រទេសអាល្លឺម៉ង់សម្រាប់លោកស្រីគឺជាការដែលគួរឲ្យអៀនខ្មាស់បំផុតដែលមកដល់សម័យនេះទៅហើយនៅក្នុងប្រទេសអាល្លឺម៉ង់ទៅទៀតមានមនុ
សម្រាប់លោកប្រធានាធិបតីការស្ទុះឡើងទ្វេជាពីក្នុងអំឡុងឆ្នាំ 2014 នៅក្នុងប្រទេសបារាំងចរន្តស្អកខ្ពើមជនជាតិជ្វីវាគឺជាការពិតក៏ប៉ុន្តែគឺជាអ្វីដែលគេមិនអាចទទួលយកបានឡើយ
ចរន្តសេកាស្អប់ខ្ពើមកជនជាតិជ្រីនេះវាហាក់ដូចជាបានស្ទុះឡើងមែនអ្នករួចពីស្លាប់នៅឯជំរំអូស្វីតមួយចំនួនបានភ្ជាប់ហេតុការណ៍ភេរវកម្មជីហាប្រឆាំងនឹងទីស្នាក់ការកសែតសាក់លីរបស់បារាំងនឹងទំនិញជ្រីនៅទីក្រុងប៉ារីថាមានពាក់ព័ន្ធទៅនឹងវិបត្តិនៅដើមបូព៌ានិងមានឥទ្ធិពលលើចរន្តស្អប់ខ្ពើមជនជាតិជ្រីនៅអឺរ៉ុបតែម្ដង សមត្ថកិច្ចអាមេរិកដល់លោកស្តេវិនស្ពីលបឺកដែលបានផលិតភាពយន្តប្រមូលសក្តិភាពពីជនរងគ្រោះជំរំណាស៊ីជាង15,000,000នាក់ក៏បានមើលឃើញនឹងបានបរិហារអំពីការស្ទុះឡើងនៃសកម្មភាពស្អប់ខ្ពើមប្រឆាំងនឹងជនជាតិជ្រីកក្នុងទម្រង់ចង់កម្ចាត់ឲ្យពីសាសនេះចេញពីអឺរ៉ុបទៀតផងនេះបើតាមប្រសាសន៍របស់លោកស្តេវិនស្ពីលបឺក ឯនៅទីក្រុងប្រាកប្រទេសប៉ូឡូញក៏ដូចគ្នាប្រមុខសមាគមសមាជជីវិសរបស់អឺរ៉ុបយល់ថាសហគមន៍ជីវិសកំពុងតែប្រឈមនឹងគ្រោះថ្នាក់មួយគឺចំណាក់ស្រុកជាថ្មីពីព្រោះជីវិសតក់ស្លុតនឹងកម្រិតសេដ្ឋកិច្ចផងឥឡូវត្រូវជន់ថែមមួយកម្រិតទៀតនឹងបញ្ហាអ៊ីស្លាមជ្រុលនិយមហើយសមាគមនេះទាមទារឲ្យចាំបាច់ឲ្យមានការកែប្រែច្បាប់ដើម្បីទប់ស្កាត់គំនិតជ្រុលនិយមចាអរគុណសុកមែនចំពោះបទអន្តរកម្មនៅថ្ងៃន